នេះជាលក្ខណៈសម្បត្តិរបស់ Huawei HonorNote 10អេក្រង់យក្សថ្មធំរចនាបថថ្មីមានតម្លៃសមរម្យជម្រាបសួរអ្នកទាំងអស់គ្នាខ្ញុំបាទសុកនេះវិលមកជួបគ្នាសាជាថ្មីជាមួយនឹង Channel Share All Tech ថ្ងៃនេះខ្ញុំនឹងធ្វើការ review អំពី Huawei HonorNote 10អញ្ចឹងទស្សនាទាំងអស់គ្នា HonorNote 10មានកម្រាស់801មីលីម៉ែត្រទម្ងន់239ក្រាមចំណែកអេក្រង់មានទំហំ 6.95 អ៊ីនប្រើប្រាស់ដោយកញ្ចក់ប្រភេទ AMOLED កម្រិតបង្ហាញរូបភាព 1080x2200 pixel មានកម្រិត Aperture Radio 18.5 សម្រាប់ Density អេក្រង់វិញគឺ355 PPI ស្កែនម្រាមដៃនៅខាងខ្នងប្រើប្រភេទម៉ាស៊ីនប្រើបន្ទះឈីប Kirin 5470មាន CPU ប្រភេទ Octa-Core ដែលបំពាក់ជាមួយនឹង GPU ពពក Mali G72MP12 RAM ទំហំ 6G សម្រាប់អង្គផ្ទុកទិន្នន័យ 64GB នឹង RAM ទំហំ 8GB សម្រាប់អង្គផ្ទុកទិន្នន័យ 128GB និងអាចបន្ថែម microSD ដល់ទៅ 256GB អូខ្លាំងផងបាទម្ដងនេះចាំមើលថា Huawei លោតខ្លាំងយ៉ាងហ្នឹងឬក៏មានអ្នកខ្លាំងយ៉ាងហ្នឹងទៀតសម្រាប់កាមេរ៉ាខាងមុខទំហំ 13MP មានកម្រិត Aperture 2.0 កាមេរ៉ាខាងក្រោយ2គ្រាប់ចំណែកកាមេរ៉ាទី1ជាប្រភេទ wide angle ទំហំលោតទៅដល់24MP មានកម្រិត aperture 1.8 សម្រាប់កាមេរ៉ាទី2ជាប្រភេទ ultra wide ទំហំ16MP មានកម្រិត aperture 1.8 សម្រាប់ការថតវីដេអូលោតរហូតទៅដល់កម្រិត 2160 pixel ក្នុងល្បឿន 30 frame ចំណែកថ្មវិញគឺលោតកប់តែម្ដងគឺដល់ទៅ 5000 មីលីអំពែរឯណោះបាទខ្លាំងមែនតើមិនធម្មតាទេទូរស័ព្ទផ្សេងផ្សេងមានត្រឹម4000មីលីអំពែរប៉ុន្តែសម្រាប់ Huawei ម្ដងនេះគឺលោតទៅដល់ 5000 មីលីអំពែរមិនធម្មតាហើយនឹងមានមុខងារ Super Charge ជាងតាមរយៈដុំសាកថ្មកម្លាំង400វ៉ាត់អូសំទោស40វ៉ាត់និងដំណើរការដោយប្រព័ន្ធប្រតិបត្តិការ 8.1 Oreo ស្របដោយស្បែក MIUI 8.2 អញ្ចឹងបានន័យថាស្បែកហ្នឹងគឺល្អមែនតើស្បែកស្របគឺវាកាន់មិនងាយធ្លាក់មិនមែនមិនងាយធ្លាក់ដោយសារតែបងប្អូនកាន់ប្រហែលទេគឺវាមិនមានភាពល្អណាបាទហើយសម្រាប់តម្លៃវិញគឺត្រឹមតែ595ដុល្លារនៅសហភាពអឺរ៉ុបសម្រាប់នៅកម្ពុជាមិនទាន់ដឹងនៅឡើយទេហើយពណ៌នោះគឺមាន2ពណ៌គឺ Matte Night Black 1និង Phantom Blue 1អញ្ចឹងគឺមានជម្រើស2ពណ៌សម្រាប់បងប្អូនជ្រើសរើសស្រឡាញ់មួយណាយកមួយហ្នឹងណាអូខេអញ្ចឹងគឺវាមានពណ៌ត
្អាតមែនតើគឺខ្ញុំសម្រាប់ខ្ញុំឃើញតាមរយៈផេកផ្សេងផ្សេងគេផុសមកឃើញPhantom Blue គឺស្អាតស្អាតមែនតើខ្ញុំចាប់អារម្មណ៍ទៅលើPhantom Blue បើអញ្ចឹងសម្រាប់ការតេស្តប៉ុណ្ណឹងគឺល្មមហើយសម្រាប់ថវិកា5សន្លឹកនោះអរគុណសម្រាប់ការទស្សនាខ្ញុំនឹងជួបអ្នកទាំងអស់គ្នានៅវីដេអូក្រោយសូមកុំភ្លេចជួយ Subscribe Like Share នៅវីដេអូនេះផងបាទសូមអរគុណ